យសក្តីគោរព តតនន្តរងធម្មងទេសេសាមិ។ បន្តដំណតពីបទនមស្ការដ៏សង្កត់សង្ខេបពេលភ្លេងនេះទៅ តម្រូវត្រូវអង្គខ្ញុំកណាអង្គអាត្មាភាពដែលជាអ្នកទទួលភារៈភ្នាក់ងារក្នុងការសម្ដែងនៅពធទេសនានាវេលានៃរតិកានេះ ប្រហែលជាយាយតាពុទ្ធបរិស័ទហ្នឹងគឺបានជ្រាបហើយ គឺថាកម្មវិធីដែលកម្មវិធីបានដែលមាននៅក្នុងរតិកាហ្នឹង វាមានពីរចំណុចនេះ។ ចំណុចទី1 ឲ្យឈ្មោះថាបានដង្ហែទៀមប្រវសានេះ ដល់ទី2 គឺបានពុទ្ធាពិសេស។ អញ្ចឹងហើយអង្គធម្មកថាហ្នឹងពុំអឺលើកយកនៅបឋមណាដល់ទេ ក្រៅអំពីពិធីបាននេះទេ។ នេះជាបឋមនេះ គឺសំលើកនេះលើកយកនៅអពិធីបានដង្ហែទៀមប្រវសាណា ដង្ហែទៀមប្រវសា វិទ្យាទីស្រឡាញ់ស្មើទៅដោយជីវិតរបស់យើង ញ៉ាំងនៅសាទូទូទាំងឡាយនេះឲ្យសក្តីវិនិច្ឆ័យសូន សំបីតែសពរិទ្ធិចុកនេះ ជាអ្នកកាន់នៅសាសនាដតី ជាអ្នកកាន់នៅលទ្ធិដតី ជាអ្នកពូនៅថនៅតែដែលពេញពេះនៅក្នុងរដូវទាំង3 ហើយដល់មនុស្សទាំងឡាយគឺថាតកទោសដូច្នេះហើយ ពីទោសទាំងឡាយនោះក្រាបទូលដល់ព្រះអង្គនេះ ក្រាបទូលដល់ព្រះ ក្រាបទូលដល់ព្រះអង្គ ព្រះអង្គក៏ទ្រង់សម្ដែងនៅធម្មិកថា រួចត្រាស់ហៅភិក្ខុទាំងឡាយមកប្រជុំ រួចទ្រង់អនុញ្ញាតថា អនុជានាមិភិក្ខវេវសង្ឧបកន្តឹង មនាភិក្ខុទាំងឡាយ តថាគតអនុញ្ញាតឲ្យភិក្ខុទាំងឡាយចូលកាន់ប្រវសានេះ។ ដល់ភិក្ខុទាំងឡាយនេះទទួលពុទ្ធដីការបស់ព្រះអង្គទៅ មិនដឹងថាចូលនៅក្នុងរដូវណា ពីប្រុសយើងនេះរាប់ចានកតិ ចានកតិនេះគឺថាមានរដូវ3 មានគឺមហរដូវ មានវសន្តរដូវ។ អញ្ចឹងហើយពីព្រោះទាំងឡាយមានសេចក្តីងឿងឆ្ងល់ មិនដឹងថាចូលរដូវណា ក៏ក្រាបទូលដល់សេចក្តីនេះដល់ព្រះអង្គ ព្រះអង្គក៏ទ្រង់ត្រាស់ថា តថាគតអនុញ្ញាតឲ្យភិក្ខុទាំងឡាយចូលកម្មប្រវសានៅក្នុងវសន្តរដូវនេះ នៅក្នុងវសន្តរដូវ។ ដល់ទទួលពុទ្ធដីការបស់ព្រះអង្គទៀត ក៏មិនដឹងថា ដឹងថាគ្រាន់តែចូលវសន្តរដូវ មិនដឹងថាចូលនៅក្នុងថ្ងៃណា ពេលណា វេលាណានេះ។ ហើយពិពុទ្ធទាំងឡាយនោះក៏ក្រាបទៅសួរព្រះអង្គទៀត ក៏ពិតព្រះអង្គដ៏ចម្រើន តើថ្ងៃចូលប្រវសានោះមានប្រមាណ? ព្រះអង្គទ្រង់តាថាទៀត ថ្ងៃមនាពិពុទ្ធទាំងឡាយ តថាគតអនុញ្ញាតឲ្យពិពុទ្ធទាំងឡាយ ថ្ងៃចូលប្រវសានោះមាន2ថ្ងៃនេះ បរិនិកាវសាមួយ បាឈិមេអាមិកាវសាមួយ។ ចុះហេតុដូចម្តេចបានជាព្រះអង្គទ្រង់នេះអនុញ្ញាតឲ្យភិក្ខុទាំងឡាយចូលប្រវសាមាន12ថ្ងៃនេះ? ចុះហេតុដូចម្តេច? ពីព្រោះអនុកលដល់ភិក្ខុសង្ឃទាំងឡាយនេះ ភិក្ខុសង្ឃទាំងឡាយខ្លះទៅមានកិច្ចការនេះរវើពេលពូត ខ្លះទៅនៅស្រុកដល់ឈ្នះអេសេនឆ្ងាយ គឺថាមិនអាចមកថនចូលកាន់នៅប្រវសាបាន។ អញ្ចឹងហើយមានចូលវសាលើកទី2នេះ ដើម្បីអនុគ្រោះដល់ភិក្ខុដែលមានកិច្ចការវលវើពលពុតដូច្នោះឯង។ ហើយបរិនិកាវសាហ្នឹងគឺថាចូលវសាហ្នឹងគឺចាប់ផ្ដើមតាំងពីថ្ងៃ1រោចនេះ តាមប្រវសា ហើយអឺជិតចេញប្រវសាហ្នឹង ពីគូសង្ឃធ្វើបវរណានេះ បវរណាកន្លះខែ រួចគិតបវរណារួច បានមានសិទ្ធក្រាក្រងនៃក្រាក្រងកឋិននិងអនុមោទនាកឋិន។ ហើយដល់បច្ចិមិកាវសាទេ គឺធ្លាប់តាំងអំពីថ្ងៃ1រួចខែស្រាប់ ដល់ថ្ងៃពេញបសង្គ្រោះចូលនៅក្នុងទានប្រសូតនេះ។ ទានប្រសូតនេះមាន10ប្រការនេះ មានអនំបណ្ណំវដ្ឋាំយានំមាលាកន្តੰវេលេបណាសយនាអវស្សតាំងបតិពេយ៉ាង មាន10ប្រការនេះ។ 10ប្រការនោះគឺបានសក្តីថាដូចម្ដេចនេះ? ទី1 អានំ អានំប្រែថាបាយនេះ អានំប្រែថាបាយនេះ ដូចជានៅក្នុងពេលវេលាខាងស្អែកនេះ គឺថាសាមីកម្ចាស់ដើមទៀតនេះរឿយប្រគេនដល់ផតដល់ប្រសង់នេះ ដល់វេប្រគេនផតដល់ប្រសង់នោះមានអ្វី? មានបាយ មានមហូបចំណី មាននំ មានន័យ មានចង្អៀមចង្អាបជាដើម អានេះថាមកថាអាណាំង។ ហើយផលឡានិសង្ឃដែលយើងបានអុយប្រគេននៅបាយនេះ ប្រគេននៅនឹម ប្រគេននៅណែ ប្រគេននៅមហូបចំណីចង្អៀមចង្អាបហ្នឹង មិនមានអាសាឥតប្រយោជន៍ទេញាតិញោម មានផលឡានិសង្ឃណា។ អនតោបលតោហន្តិ អ្នកណាឲ្យនៅបាយ ឈ្មោះថាឲ្យនៅកម្លាំងនេះ យើងកើតមកតែមានសុខភាពបរិបូរណ៍ មានកម្លាំងបលាំងមមួននេះ។ ចំណែកខ្ញុំប្រកាសណា ប្រហែលជាជាតិមិននេះខ្វះនេះ ខ្វះបំពេញនៅអាប្រគេននៅនេះ បំពេញនៅផតកិច្ចនេះ គឺថាគេផតដល់ប្រសੰនេះ បានជាជាតិនេះកើតមកមានរូបសកម្មសតនៃកម្លាំងកសលប្រហែលជាខ្វះនេះ។ អញ្ចឹងហើយបានកើតមកជាជាតិនេះ គឺថាបានកើតនៅផងនៅសាសនារបស់ព្រះពុទ្ធនេះ បានកើតតដោ បានរៀន បានសុខ បានផលអារៀនសូត្រអាបាវចនៈរបស់ព្រះអង្គ។ អញ្ចឹងហើយមានចំណេះចេះដឹង ហើយខំបំពេញសេចក្តីល្អនេះ ដើម្បីកសាងទៅ ដើម្បីប្រយោជន៍ទៅអនាគតខាងមុខទៀត។ អានឹងប្រការទី1 ឈ្មោះថាអានំ។ ហើយដល់ទី2 បាណាំង។ បាណាំងគឺបានដល់ទឹកនេះ។ ទឹកនេះញាតិញោម ទឹកមាន8ប្រការនេះ ដែលយើងធ្វើអំពីផ្លែឈើទាំងឡាយ មានផ្លែស្វាយ ផ្លែចេក ផ្លែមាក់ប្រាងជាដើមនេះ ដែលទឹកយើងធ្វើនេះ។ ហើយដល់យើងប្រគេនទឹកទៅដល់ព្រះសង្ឃនេះ គេនប្រទឹកនៅឲ្យនៅព្រះសង្ឃនេះ យើងឈ្មោះថាឲ្យសកលជំងឺ ថាមានរោគគេអ្វីមកបៀតបៀនដល់សរីរៈរាងកាយរបស់គាត់ទេ អត់មានសកលថ្នាំដង្កូវទេ អត់មានសកលថាសក្តីវឈឺនោះ វាបដិអានឹងអំដោយអំណាចផលឡាអានិសង្ឃយ៉ាងដូចបដិ បានជាយាយតាហ្នឹងគេថាមិនមានជំងឺ គឺដោយអានិសង្ឃដែលប្រគេននៅភេសជ្ជៈដល់ព្រះសង្ឃនេះឯង។ នេះភេសជ្ជៈរបស់ភេសជ្ជៈដល់ព្រះសង្ឃ មានទឹកដែលយើងធ្វើ8ប្រការ ដែលខ្ញុំប្រកាសណារៀបរាប់8ម៉ែង អានេះគឺជាឱសថនៃពជាបាន អាពជាបានជាប្រធានដើមបាននេះ គឺថាបានជាវនៅសបងសបាយតែជីវរ ហើយដល់ពេលវេលាព្រឹកស្អែកនេះ ថ្វាយប្រគេនដល់ជំនួនេះ។ យើងអោយនៅសម្បត្តិ យើងឈ្មោះថាអោយនៅផលសម្បើកាយរបស់យើងនេះ គឺកើតមកផលសម្បើកាយរបស់យើងររីងរលើបប្រឡងនេះ មានផលសម្បើកាយភ្លឺស្វាងភ្លឺចិញ្ចែងចិញ្ចែងនេះ ដែលជាទីស្រឡាញ់ ដែលជាទីពេញចិត្តណា។ បូជាក្នុងអតីតនិទាន ហើយអង្គធម្មកទិសំលើកយកមកអបកលាភិដ្ឋាននេះ គេថាចំប៉ុងនាងអូមាតន្តីនេះ រៀងអូមាតន្តីនាងនេះជានាងកើតនៅក្នុងត្រកូលមួយដ៏កំសត់កំរនេះ នៅក្នុងក្រុងបរិណសី។ អត់នាងនឹងក៏នៅក្នុងរដូវចូលឆ្នាំហ្នឹង គឺថានាងឃើញនាងកញ្ញាដតីនេះ គេថាដែលជាអ្នកមានសម្បត្តិផលក្រហមដ៏ភ្លឺល្អនេះ ភ្លឺល្អនេះ ស្លៀកពាក់ដើរទៅក្នុងកម្មវិធីបានជាបានប្រពៃណីទៅតាមភូមិតាមស្រុកអញ្ចឹងទៅ។ ហើយដល់នាងឃើញចឹង ក៏មានសក្តីនិស្រឡាញ់ចង់បាននូវសម្បត្តិនេះ ក៏ប្រាថ្នា ហើយក៏បានលះលានៅមេលបែង ឮដល់ទៅដល់ព្រះរាជានេះ។ ដល់ព្រះរាជាតង់សម្ដាប់ដូច្នេះហើយ ក៏មាននេះសក្តីប្រាថ្នានេះចង់បាននាង ក៏ទ្រង់បញ្ជាឲ្យព្រាមទាំង4ណាងនេះ ឲ្យព្រាមទាំង4ណាងនេះ គឺថាទៅពិនិត្យលក្ខណៈនេះរបស់ស្ត្រីនេះ គឺថាវាល្អដូចជាអ្នកស្រុកនិយាយដែរឬទេ។ ហើយដល់ព្រាមទាំង4ណាងនេះ គឺថាទៅដល់កិនតតានេះរបស់សទ្ធិ សទ្ធិក៏បានទទួលនៅពុជនីយហានេះ កំពុងតែទទួលពុជនីយហានេះ នាងអូនាងនេះគឺថាគ្រាន់តែបង្ហាញខ្លួន ព្រមតែបង្ហាញនៅរូបរាងកាយរបស់ខ្លួនចេញព្រាមហ្នឹង គឺថាព្រាមទាំង4នាក់ហ្នឹង គឺថាប៉ះបទៅដល់កសែចក្ខុហ្នឹង គឺថាផ្លាំងផ្លើតភ្លើតភ្លើនវង្វេងអស់ស្មារតី គឺថាមានកាមរៈមកទៅផ្លាទៅតាស់ទៅអបាងនេះទៅនេះ។ ដល់នាងហ្នឹងឃើញអាការៈរបស់ព្រាមទាំង4ណាងដូច្នេះហើយ ក៏ពូនេះពូបន្តេះឌៀនេះ ដល់ពូតែឌៀដល់ព្រាមទាំង4ណាងនោះទៅ។ ដល់ព្រាហ្មណ៍ទាំង4នាងនោះគឺថាមានសេចក្តីអៀនខ្មាស់ចំពោះនាងនឹង ដល់ថាស្រីនេះជាស្រីមិនមានលក្ខណៈល្អទេ ជាស្រីកលគិនីណែ។ តព្រះរាជាលឺដូច្នេះហើយ ក៏កាត់ប្រតិចូលទៅ ហើយកាត់ប្រតិលែងស្លែងនាងទៅ ដល់ក្រោយមកគឺថាមានសំណាបនេះ សំណាបមានសេនាបតីដែលជាសំណាបរបស់ព្រះរាជានេះ គឺថាការនេះគឺថាបានរៀបការជាមួយនាងនឹងទៅ។ ហើយដល់ថ្ងៃមានមួយ មានជាថ្ងៃមាននក្ខត្តរិទ្ធដ៏ល្អនេះ ព្រះរាជានឹងនិយត្តពងយាងទៅប្រាសាទ ហើយទៅមើលប្រជាជន តើប្រជាជននឹងបានស្រណុកសុខសប្បាយដែរឬទេ? ធ្លាប់តែបរិចរត់ទៅមុខទៅមុខទៅ នាងឧមាតន្តីដែលជាប្រពន្ធរបស់អាមាដែលជាសេនាបតីសំណប់របស់ស្ដេចនេះ បើបង្អួតចេញភ្លាម។ ដល់បើបង្អួតចេញភ្លាម ព្រះរាជាតងតតថេងក៏ផ្លាំងភ្លេចស្មារតី ផ្លាំងភ្លេចស្មារតី ក៏ដល់រហូតទៅព្រះរាជវាំង ក៏កើងត្រឹមកើតនៅប្រឈួននេះ ដេកមិនលុកនេះ បទុមមិនលុក គេងមិនសបាយ បាក់មិនដល់ហើយនេះ កើតនៅរោគសកាំងសខោម។ ដល់អាមាតហ្នឹងឃើញព្រះរាជាកើតនៅរោគដូច្នេះហ្នឹង ក៏ថាដឹងថាព្រះរាជាហ្នឹងបានមានចិត្តប្រតិបត្តិហ្នឹង គឺថាជាមួយនឹងប្រពន្ធរបស់ខ្លួននេះ។ ដល់មានដឹងដឹងជាងហើយ អាមាតហ្នឹងគេថារកវិធីរកឧបាយកនេះ គេថាត្រង់ចាកអយណាបំរើហ្នឹង គេថានៅទូពូនៅក្នុងដើមព្រៃព្រឹក្សាមួយដ៏ធំនេះ។ រួចអាមាតហ្នឹងគឺថាព្រៃព្រឹក្សាធំកលែងខ្លួនទៅជាអារូបរណតាអញ្ចឹងទៅនេះ។ ហើយដល់អាមាតហ្នឹងគឺថាធ្វើពិធីបួងសួង គេថាសួររាវរកនៅដើមកំណើតរបស់ព្រះរាជា ហេតុដូចម្ដេចបានជាកើតនៅប្រឈួន។ ដល់បួងសួងសួរអញ្ចឹងទៅ គេថាណាបំរើរបស់អាមាត្យនៅក្នុងដើមឈើហ្នឹង គឺថាព្រះរាជាហ្នឹងមានចិត្តប្រតិបត្តិនេះស្រឡាញ់នៅប្រពន្ធរបស់ណា អញ្ចឹងហើយណាទៅតែយកប្រពន្ធនេះទៅប្រគេនទៅព្រះរាជានេះ។ ស្រាប់តែព្រះរាជាឮដូច្នេះ ក៏ទ្រង់មានសេចក្តីអៀនខ្មាស់ ក៏កាត់បតីនេះចំពោះនាងនឹងចូលទៅ។ ហើយដល់នាងឧមាតន្តីនេះ គឺថាបានរស់នៅសុខដុមរមនាជាមួយនឹងសេកហបតីនេះ គឺថាសួយនៅទ្រព្យសម្បត្តិច្រើនសុខសដម។ អានឹងដោយអាស្រ័យអ្វីនេះ? ដោយអាស្រ័យប្រគេននៅសម្បត្តិនេះ សម្បត្តិសដប់សម្រាប់ប្រសង់ដណ្ដប់ សម្រាប់ប្រសង់ស្រង់នៅទឹកនេះ ក៏មានផលអានិសង្សជាច្រើននេះ មានផលអានិសង្សកើតមកមានរូបរាងកាយល្អ បានទទួលនៅទ្រព្យសម្បត្តិច្រើនសុខសដម។ ហើយដល់ចំណែកនៅក្នុងរតិកានេះ ឃើញថាគ្រូបណ្ឌិតវត្តមានទៅដល់30នេះ អញ្ចឹងហើយឃើញថាផលអានិសង្សនេះវាច្រើននេះ ច្រើនយើងពុំអាចគណនាបានទេនេះ។ អានឹងចំពោះអានិសង្សនៃការប្រគេននៅសម្បត្តិនេះ អានឹងវត្តថាំង។ ហើយដល់យាណាំង គឺថាឲ្យនៅតំណជើងនេះ ឲ្យនៅរតនេះ ឲ្យនៅរធាសេះនេះ ការឲ្យទៅច្នេះឈ្មោះថាឲ្យនៅសក្តីសុខនេះ។ ត្រង់កន្លែងនេះហើយបានជានេះមានមួយចំនួននេះ មានមួយចំនួនមានតាខ្លះកាត់ប្រកាន់នេះ តាខ្លះកាត់ប្រកាន់ គិតថាពីសម័យរបស់គាត់ហ្នឹង គាត់ទៅបួសហ្នឹង គឺថាពុទ្ធបរិស័ទនិមន្តទៅឆាន់ទៅអ៊ី អញ្ចឹងគឺថាគាត់ទៅដើរទេ មិនមែនម៉ូតូដូចជាសពថ្ងៃទេ។ អត់ដល់លោកសពថ្ងៃហ្នឹង និមន្តទៅឆាន់ និមន្តទៅអ៊ីនេះ មានលោះត្រាតែយកម៉ូតូមកដប់ដល់ព្រះអង្គហ្នឹង បានព្រះអង្គនិមន្តទៅ។ ខ្លះតាខ្លះគាត់ប្រកាន់ត្រង់កន្លែងហ្នឹងណា គេថាមានប្រការមានណាខាងហ្នឹង គេថាមានណាជើងអេកបែកខាងណា គ្រាវព្រោះក៏រមែងបាត់បង់ណា មិនមែនទេ។ ព្រះអព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងដែរណា យានតោសុខតោហន្តិ អ្នកណាឲ្យនៅយាននេះ អ្នកណាឲ្យនៅយានដល់ប្រសង់នេះ គឺថាបើសិនជាយើងនិបន្ទៅឆាន់ និមន្តប្រសង់ទៅឆាន់ យើងមានម៉ូតូ យើងមានអីចឹង យើងទៅដប់លោកទៅនេះ តែយើងដប់លោកហ្នឹង គេមិនមានអាសាឥតប្រយោជន៍ទេណា យើងធម្មតាយើងឲ្យនៅសក្តីសុខនេះ មានបានណា មិនមែនថាអត់បានទេណា។ អានឹងជាយានណាំង។ ហើយដល់ ប្រការទី5គឺមាលានេះមាលាគឺបាន10កម្រងប្រការនៃកម្រងប្រការដែលយើងពូកទៅជីដុំនេះដូចជាលោកចែងលោកតានេះបានរៀបនៅសាលាធរនេះបានរៀបនៅប្រការកឡទាំងពីរនេះគឺថាថ្វាយប្រគេននេះគឺថាដើម្បីជាសក្ការៈបូជាដល់ព្រះរតនត្រ័យនេះហើយផាឡានិសង្ឃដែលយើងបូជានៅប្រការដល់ព្រះរតនត្រ័យនេះគឺថាមានផលអានិសង្ឃច្រើនដែរដូចជារឿងនាងការពងនៅបន្តទេសនានេះក៏សូមបែងចែកឧទ្ទិសនៅកុសលនេះទៅជាចំណែកទី1សូមឧទ្ទិសជូនទៅដល់ដួងវិញ្ញាណខណ្ឌនិងប្រវិញ្ញាណខណ្ឌរបស់បពវិរសមណៈបពវិរបុត្រដែលសតិបលិកាយថ្វាយជីវិតចំពោះបពហេតុជាតិនិងសាសនាដើម្បីទុកជាគេមរតកដល់មជ្ឈិមចន្ទតាគោរពប្រតិបត្តិដល់សប្តាហ៍នេះមួយចំណែកទៀតសូមឧទ្ទិសជូនដល់បុព្វការីជនទាំងឡាយរបស់លោកយាយលោកតាពុទ្ធបរិស័ទទាំងឡាយដែលបានអញ្ជើញចយយាតាមមានវត្តមាននៅក្នុងរតិកាលនេះជាពិសេសគឺថាមានលោកវិញ្ញាណក្ខន្ធរបស់សមីយាជាដូនជីតារបស់សម័យកម្ពុជាដើមទៀមប្រធានដើមបានសូមឲ្យលោកអ្នកទាំងអស់នោះទទួលនៅអត្តពលមនុញ្ញផលរបស់កូនរបស់ចៅដែលបានឧទ្ទិសជូនទៅឲ្យនេះមួយចំណែកនេះហើយដល់សោះហើយក៏សូមប្រសិទ្ធិពរបវរសុស្ដីស្រីយជ័យមង្គលជូនទៅដល់លោកយាយលោកតាគណៈកម្មការពុទ្ធបរិស័ទទាំងអស់ដែលបានប្រណម្យអញ្ជលីតងតាមស្ដាប់យកនៅពធនេះក៏សូមឲ្យលោកយាយលោកតាពុទ្ធបរិស័ទទាំងអាយទាំងអស់បើឲ្យបានប្រកាសនៅសក្តីសុខសក្តីចម្រើនចាប់តាំងអំពីថ្ងៃនេះតរៀងទៅឬឯការសម្ដែងនៅពធទេសនានេះក៏សូមសង្កត់សង្ខេបចាប់តែប៉ុណ្ណេះថាលែងតែប៉ុណ្ណេះឯងអេវ៉ាំងអនិច្ចាវតសង្ខារាអបតវយតាមិណោអបាចេបានិរញ្ចន្តិទេសង្ឃបសមសុខសពិតិយោវិវញ្ចន្តសាបរោកវិនាសតមេទេបវន្តវន្តរាយោសុខៃទេខាយោកចន្តារាតាមេវន្តន្តិអាយុវណ្ណោសុខੰបាលੰ นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะโอกาสะมยังปันเตอิมังพุทธารูปังเตเจวรังสัพพะเรคารังสัพสังฆสาเตนะสาธุพันเตสังโฆสาธุพันเตสังโฆอิมังพุทธารูปังเตเจวรังสัพพะเรคารังปะเดกนะโตเมตตาปิโตอัปปรตังอิกรตังอัตถายะหิตายะสุขายะสาธุปันเตสังโฆอิมังพุทธารูปังเตเจวรังสัพพะเรคารังอัตถายะหิตายะสุขายะบาปพระกรมแดงสังได้จำราวนายบาปพระกรมแดงสังได้จำราวนายยังยำทั้งหลายบานนำมอกโนพระพุทธรูปหนึ่งไตรจีวรยอบหมอกน้ำตาตกน้องตีนี้สมเวทวายเกณฑ์นาพระสังบาปพระสังได้จำรานสมพระสัง ទទួលយកសូមព្រះសង្ឃទទួលយកដើម្បីសេចក្តីចម្រើនដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដើម្បីសេចក្តីសុខដល់អ្នកដ៏មានគុណទាំងឡាយដល់អ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាជាដើមផងមានមេត្តាបិតាជាដើមផងយើងខ្ញុំទាំងឡាយផងយើងខ្ញុំទាំងឡាយផងអវេរអរភិសន្តិយាសាបរោកវិនិយសាយបរតាំងប្រកមង្គលាថ្ងៃតែតានតបរលោកដែលនឹងប្រណោរៀងរាល់ថ្ងៃលោកមិនបានកម្រាយនៅគ្រប់ប្រការគុំបារុទុកមិនអានតកដុំរំលាមូលបងមូលពួលមូលសាំងពួលពួលដែលផ្លាញ់មូលក្របសាញ់មូលដនតាមូលសាំងមូលបាក់ដែលគាត់ណាមូលតាសាវកតាអរតាសម្មាសម្ពុទ្ធាសនមោតាសពកវតាអរហតោសម្មាសម្ពុទ្ធាសនមោតាសពកវតាអរហតោសម្មាសម្ពុទ្ធាសកកមយារពេកេសករកេចន្តលេខកេបាមេយាយន្តទេវេចលតលវេសមេយាអយំបកន្តធម្មសវនកាលអយំបកន្តធម្មសវនកាលអយំបកន្តនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធសម្ពុទ្ធាសឧកាសៃមੰឧកាសៃមੰពុទ្ធារបាំងពុទ្ធារបាំងតិចេវរੰតិចេវរੰសាបរិខារੰសាបរិខារੰអដ្ឋតាមាអដ្ឋតាមាទុតិពុទ្ធារបាំងតិចេវរੰតិចេវរੰសាបរិខារੰសាបរិខារੰអដ្ឋតាមាអដ្ឋតាមាអតិបាំងតិចេវរੰតិចេវរੰសាបរិខារੰសាបរិខារੰអដ្ឋតាមាអដ្ឋតាមាពុទ្ធាសារណៃចមេហៃចកេករតាំងកាយកាយសុខាយកេសាបកវេអរហង្សម្មាសម្ពុទ្ធវេជ្ជចរណសម្បណ្ណោសកតលោកវិតោអនិសេបតាបតាកេណានិកាបាលបង្តានទេបតាកេនេជយន្តបតិយមលេសាយានានន្តវតណោអេវងវាវិជយោហិជយាសជយមង្គលេអបារាជតបាលេកេសេសេបតវេបករេពិសេកេសាបពុន្ទានានាកាបតបមនោកម្មបនេតេតេបតាចេនាបតាចេនាលេកាទ្វារបន្តានតេបតាខេនេចយន្តបតិយមលេសាយានានន្តវតណោចសុយាតាព្រមចារិសបតាកេណាកាយកម្មវាចាកម្មនានិកាទ្វារបន្តានតេបតាខេនេចយន្តកបារាំពពាតាំងសហតិតាំងសកណាសមហតាសយតាព្រមចារិសបតាកេណាកាយកម្មវាចាកម្មបតាខេណាបតាខេណាមនោកម្មបនេតេតេបតាខេណាបតាខេណានិកាទ្វារបន្តានតេបតាខេណាទិសេកេសាបពុន្ទានានាកាបាសបមតកសនាកាតាំងសមាកាយកម្មវាចាកម្មបតាខេណាបតាខេណាម យាតាំប្រមៃ ពីជើងយើងរីករាយណាស់។